សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកធ្វើការ recap តាក់ទងទៅនឹងតម្លៃហាងឆេងមាសនៅលើទីផ្សារអន្តរជាតិជូនអ្នកនរគ្នាអញ្ចឹងយើងត្រឡប់ទៅការពីសប្តាហ៍មុនវិញយើងឃើញថាភាពតានតឹងនៅមជ្ឈមបូព៌ាបាទគឺមានការកើនកម្ដៅខ្លាំងមែនទែនសហរដ្ឋអាមេរិកវាយប្រហារទៅកាន់អេរ៉ង់បាទអេរ៉ង់ក៏វាយប្រហារទៅកាន់មូលដ្ឋានកងទ័ពរបស់សហរដ្ឋអាមេរិកដែលនៅជិតតំបន់ច្រកសមុទ្រ Hermes នឹងដូចគ្នាអញ្ចឹងយើងកលែកមកក្នុងអាទិត្យនេះវិញយើងឃើញថាការពីថ្ងៃសៅរ៍អាទិត្យនោះបាទគឺបញ្ហានៅមជ្ឈមបូព៌ាមានការស្ងប់ស្ងាត់ច្រើនយើងឃើញថាតាមខ្សែព័ត៌មាន Reuters បាទគឺអេរ៉ង់បាននិយាយថាគឺផ្អាកធ្វើការវាយប្រហារទៅកាន់ប្រទេសអាមេរិកបន្ទាប់ពីសហរដ្ឋអាមេរិកបានឈប់បាទការវាយប្រហារទៅកាន់ប្រទេសអេរ៉ង់អញ្ចឹងយើងឃើញថាតម្លៃហាងឆេងមាសបើកផ្សារនៅព្រឹកថ្ងៃច័ន្ទនេះមកគឺមានការដាច់ gap ឡើងទៅវិញខ្លះដោយសារតែឥទ្ធិពលនៃព័ត៌មានមួយនេះបងប្អូនបាទអញ្ចឹងយើងកលែកមកមើលតម្លៃហាងឆេងមាសនៅលើទីផ្សារអន្តរជាតិវិញបច្ចុប្បន្ននេះកំពុងតែជួញដូរនៅតម្លៃ$4087ក្នុង1អោនឬស្មើនឹង$4924ក្នុង1តម្លឹងសម្រាប់តម្លៃហាងឆេងមាសនៅម៉ោង 10:30 នាទីព្រឹកនេះបងប្អូនបាទយើងឃើញថានៅក្នុងសប្តាហ៍នេះផ្ទាល់បងប្អូនរងចាំមើលព័ត៌មានបាទនៅថ្ងៃពុធឈានចូលថ្ងៃពហុគឺតាក់ទងទៅនឹងព័ត៌មានអត្រាការប្រាក់អញ្ចឹងព័ត៌មាននេះគឺសំខាន់ខ្លាំងមែនទែនជះឥទ្ធិពលទៅដល់តម្លៃហាងឆេងមាសនៅក្នុងសប្តាហ៍នេះផ្ទាល់បន្ថែមទៅលើបាទព័ត៌មានតាក់ទងទៅនឹងសង្គ្រាមដោយសារតែបងប្អូនដឹងហើយយើងជួញដូរជាមួយនឹងតម្លៃហាងឆេងមាសតាមរយៈប្រាក់ដុល្លារអញ្ចឹងតើកាលណាតម្លៃនៃប្រាក់ដុល្លារមានការកើនឡើងឬមួយក៏ធ្លាក់ចុះតម្លៃហាងឆេងមាសបាទនឹងប្រែប្រួលទៅតាមនឹងឯងអញ្ចឹងយើងរងចាំមើលបងប្អូនបាទថាតើតម្លៃហាងឆេងមាសនៅក្នុងសប្តាហ៍នេះផ្ទាល់បាទនឹងមានការប្រែប្រួលសកម្មឬមួយក៏ប្រែប្រួលទៅជាយ៉ាងណាអូខេអញ្ចឹងអរគុណទៅដល់អ្នកនរគ្នាដែលបានទស្សនាវីដេអូរបស់យើងចាប់ពីសប្តាហ៍ក្រោយទៅយើងនឹងមានវីដេអូក្នុងការបរៀនបាទជូនអ្នកនរគ្នាសម្រាប់បងប្អូនដែលមានបំណងក្នុងការចង់រៀនទិញលក់ជាមួយតម្លៃហាងឆេងមាសនៅទីផ្សារអន្តរជាតិប៉ុន្តែអត់ដឹងថាជួញដូរដោយរបៀបណាធ្វើដោយរបៀបណាដោយសារតែមានការសំណូមពរពីអតិថិជនរបស់យើងច្រើនបាទអញ្ចឹងខ្ញុំនឹងធ្វើការចេញជាវីដេអូដើម្បីបរៀនទៅកាន់អ្នកនរគ្នាផ្ទាល់នៅលើ Facebook ផ្លូវការរបស់យើងផ្ទាល់តែម្ដងអញ្ចឹងកុំភ្លេចធ្វើការ like ក៏ដូចជា follow Facebook page របស់យើងម្នាក់មួយផងដើម្បីទទួលបានការអាប់ដេតថ្មីទាក់ទងនឹងវីដេអូដែលយើងនឹងផុសបាទនៅក្នុង Facebook ផ្លូវការមួយនេះ